ឧបត្ថម្ភដោយប្រាក់មហាសាលសរុប500,000 ដុល្លារជាមួយសុភមង្គលដ៏អស្ចារ្យពី Bali Black ជំរាបសួរទស្សនិកជននេះខ្ញុំណានាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធី#ជោគជ័យពេលចាស់លោកបានពោលថាការពារប្រសើរជាងព្យាបាលបានន័យថាកុំឲ្យរបស់យើងបាត់បង់តាន់ដូច្នេះហើយយើងត្រូវការពារមើលថែទាំឲ្យបានល្អក៏ប៉ុន្តែពេលខ្លះយើងមិនអាចមើលថែទាំបានដោយខ្លួនឯងទេពីព្រោះយើងចេញទៅក្រៅបាត់បានអ្នកណាជួយមើលផ្ទះយើងដូច្នេះហើយបានជាមិនថាតាមគេហដ្ឋានតាមក្រុមហ៊ុនឬក៏សហគ្រាសផ្សេងផ្សេងយើងត្រូវការសន្តិសុខដើម្បីជួយមើលថែទាំសម្ភារៈទាំងនោះដើម្បីការពារសន្តិសុខបានកាន់តែប្រសើរជាកិត្តិយសរបស់យើងនៅថ្ងៃនេះគឺលោកអឹមផុនសារិទ្ធដែលលោកគឺជាអគ្គនាយកក្រុមហ៊ុន IPS Security Service យើងចង់ដឹងថាតើក្រុមហ៊ុនមួយនេះបានកកើតមកដោយមានប្រវត្តិបែបណាខ្លះហើយតើមានឧបសគ្គនិងភាពជោគជ័យយ៉ាងណាខ្លះនៅក្នុងការការពារសន្តិសុខដល់អតិថិជនរបស់ពួកគាត់ដូច្នេះសូមអញ្ជើញលោកអ្នកតាមដានទស្សនាបទសភាខ្លីរវាងនាងខ្ញុំនិងជាកិត្តិយសរបស់យើងដូចតទៅមានស្រុកកំណើតនៅក្រុងបាវិតខេត្តស្វាយរៀងហើយក៏ជាអតីតកុមារលោកអំពៅសាងនិងនំគមលោកអឹមផុនសារិទ្ធដែលបច្ចុប្បន្នគឺជាអគ្គនាយកក្រុមហ៊ុនសន្តិសុខ IPS Security Service Co Ltd ដ៏មានកេរ្តិ៍ឈ្មោះម្នាក់នៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុន IPS មិនត្រឹមតែទទួលបាននូវទំនុកចិត្តពីបណ្ដាក្រុមហ៊ុនជាអតិថិជននៅក្នុងរាជធានីភ្នំពេញប៉ុណ្ណោះទេនៅតាមបណ្ដាខេត្តក្រុងដែលមានសក្តានុពលមួយចំនួនទៀតក៏ IPS បានពង្រីកខ្លួនទៅដល់ផងដែរជាមួយនឹងកម្លាំងសន្តិសុខប្រមាណជាង400នាក់ទូទាំងប្រទេសនាពេលបច្ចុប្បន្ននេះសួស្តីជំរាបសួរបងបាទជំរាបសួរអាយដលអូយសាអាយដលអរខ្ញុំតិចទៀតដូរដាក់ឈ្មោះដាក់អាយដលវិញហ្នឹងទៅសុខសប្បាយបងណាបាទសុខសប្បាយចាអរគុណច្រើនហើយក្រុមការងារយើងសូមរំខាននិយាយទៅធ្វើការដូចមកកណាត់ថ្ងៃនេះបាច់ទេទៅរវល់ដល់ក្រុមការងារយើងតែអរគុណច្រើនមែនតើអនុញ្ញាតឲ្យពួកយើងមកសម្ភាសដល់កន្លែងតែម្ដងចាពីព្រោះថាតាំងពីចូលមកហើយមើលនាមខាតហើយមើលឈ្មោះក្រុមហ៊ុនដែរហ្នឹងអានអសដាច់ណាឃើញគេដាក់ថាក្រុមហ៊ុនIPS Security Center Co Ltd ក៏ប៉ុន្តែបើឲ្យយល់ថាតើ security ហ្នឹងទៅលើអីខ្លះអត់ដឹងទេដូច្នេះហើយខ្ញុំចង់សូមអនុញ្ញាតចង់សូមសួរបន្តិចថាតើសេវាកម្មសំខាន់ដែលក្រុមហ៊ុនដែលមានឈ្មោះថា IPS Security Service ហ្នឹងផ្ដល់ជួយអតិថិជននៅក្នុងទីផ្សារមានអីខ្លះបងជាសេវាកម្មអូខេបាទអរគុណច្រើនដល់វិជ័យណាណាបាទដែលបានជួយមកដល់ក្រុមហ៊ុនខ្ញុំហើយបានផ្ដល់កិច្ចសម្ភារសម្រាប់ខ្ញុំបាទហើយក៏អរគុណច្រើនដល់ក្រុមការងារផងដែរបាទហើយជំរាបសួរទៅដល់បងប្អូនទស្សនិកជនជាទីគ្រប់ស្រឡាញ់រាប់អានបាទហើយនេះគឺជាមោទនភាពមួយសម្រាប់ខ្ញុំនិងក្រុមហ៊ុនរបស់ខ្ញុំផងដែរបាទចំពោះក្រុមហ៊ុនខ្ញុំនេះមានឈ្មោះថា IPS Security Service Co Ltd បាទហើយក្រុមហ៊ុនខ្ញុំបានយើងត្រូវបានបង្កើតឡើងនៅថ្ងៃទី1ខែ1ខែ6ឆ្នាំ2010បាទហើយជប់2010បាទ2010ហើយយើងនិយាយទៅគឺវារយៈពេលខុសគ្នាមួយខែទៀតគឺយើងបានរយៈពេល8ឆ្នាំហើយបាទហើយចំពោះសេវាកម្មខាងក្រុមហ៊ុនខ្ញុំគឺយើងមានសេវាកម្មខុសប្លែកពីគេបើយើងនិយាយអំពីទៅលើលក្ខខណ្ឌនៃសេវាកម្មគឺយើងបានបែងចែកដាច់ដោយឡែកពីគ្នាទី1គឺថាប្រព័ន្ធយើងមាន2គឺថាធំគឺប្រព័ន្ធការពារសន្តិសុខខាងក្នុងនិងប្រព័ន្ធការពារសន្តិសុខខាងក្រៅបាទអញ្ចឹងខ្ញុំសូមសរុបរួមនៅក្នុងប្រព័ន្ធការពារនីមួយៗគឺយើងបែងចែកលំអិតជា4ទៀតបាទហើយតែខ្ញុំសូមលើកឡើងតែ2សេវាកម្មបានហើយបាទដែលខ្ញុំកំពុងតែទទួលការចំណាប់អារម្មណ៍ពីអតិថិជនបាទហើយក៏មានទីផ្សារនិងតម្រូវការខ្ពស់ផងដែរបាទទី1គឺដែលហៅថាប្រព័ន្ធការពារសន្តិសុខបាទគឺយើងបដោតទៅលើអំពីក្រុមហ៊ុនសហគ្រាសរោងចក្របាទហើយតាមបណ្ដាលផ្សារទំនើបអីផ្សេងៗជាដើមបាទហើយចំណុចមួយទៀតគឺការមកការនៃចំណតរថយន្តឡានម៉ូតូបាទបាទមកការចំណតរថយន្តឡានម៉ូតូដោយបងបានដឹងហើយគម្រោងនៃភូតកលាឋានជាតិអូឡីមពិកបងឃើញមានការប្រកួតម្ដងមនុស្សយើងឡើងច្រើនបាទហើយម៉ូតូមិនមែនរយគ្រឿងទេគឺរាប់លានគ្រឿងបាទគឺស្ថិតនៅក្រោមបន្ទុកនៃក្រុមហ៊ុនខ្ញុំអ្នកទទួលខុសត្រូវបាទបាទន័យថាមើលទាំងសន្តិសុខសវត្ថិភាពរបស់មនុស្សមើលទាំងសន្តិសុខសវត្ថិភាពរបស់ម៉ូតូកង់បាទម៉ូតូកង់នៅក្នុងភូតកលាឋានហ្នឹងបាទរយៈពេលកន្លងមកបាទហើយនឹងមានអតិថិជនតន្ត្រីច្រើនផ្សេងទៀតបាទនៅតាមបណ្ដាហាងកាហ្វេរួមចាក់ដូចខ្ញុំបានទីខាងដើមចឹងបាទនេះគឺជាគោលគេថាចំណាយទីផ្សាររបស់ខ្ញុំដែលខ្ញុំមានប្រជាប្រិយភាពខ្លាំងដែលធ្វើឲ្យក្រុមហ៊ុនខ្ញុំមានការរីកចម្រើនខ្ពស់សហគ្រិនដែលកំពុងទទួលបានជោគជ័យនៅក្នុងវិស័យជំនួញផ្ដល់សេវាសន្តិសុខរូបនេះបានឲ្យដឹងថាមុនខ្លាយខ្លួនជាអគ្គនាយកក្រុមហ៊ុនផ្ទាល់ខ្លួនដូចសពថ្ងៃពីមុនរុកលោកធ្លាប់ជាអ្នកមើលការទូទៅមួយរូបនៅក្នុងក្រុមហ៊ុនសន្តិសុខរបស់ឪពុកលោកអស់រយៈពេល5ឆ្នាំផងដែរពោលគឺឆ្នាំ2005រហូតដល់ឆ្នាំ2010
ក្រោយធ្វើការឲ្យឪពុករយៈពេលច្រើនឆ្នាំរួចមកលោកលោកទទួលបានបទពិសោធន៍នឹងការយល់ដឹងគួរសមពីកិច្ចការទាំងនេះលោកអឹមផិនសរិទ្ធក៏សម្រេចចិត្តឈប់ពីក្រុមហ៊ុនឪពុកហើយបង្កើតក្រុមហ៊ុនថ្មីដោយខ្លួនឯងនេះឡើងកាលពីឆ្នាំ2010ខ្ញុំចង់ដឹងពីមូលហេតុបន្តិចបងពីព្រោះអ្នកខ្លះគាត់ធ្វើការងារហ្នឹងដោយសារតែគាត់យល់ថាហ្នឹងគេហៅបើនេះគេច្រើនហៅថាລະបបរស់ស៊ីរបស់គ្រួសារណាអញ្ចឹងឪពុកធ្វើសន្តិសុខបងធ្វើខាងផ្នែកសន្តិសុខដែរអញ្ចឹងឬក៏តើបងមើលឃើញសារៈសំខាន់អីឬក៏តម្រូវការនៅក្នុងទីផ្សារបានជាបងបង្កើតក្រុមហ៊ុននេះមួយទៀតអូខេបាទជាចំណែកមួយដែលអស្ចារ្យដែលអ្នកខ្លះគេនិយាយថាការដែលយើងបានកើតក្រុមហ៊ុនគឺទាមទារនូវបទពិសោធន៍បច្ចេកទេសបាទហើយជាចំណែកដំបូងបើយើងនិយាយទៅក្នុងរយៈពេលដែលធ្វើមួយប៉ាក្រៅអំពីជំនាញដែលគាត់បានផ្ដល់ឲ្យដែលគាត់មានផ្ដល់ឲ្យយើងគឺយើងអាចថាស្ថិតនៅក្នុងលក្ខខណ្ឌមួយថាជាការដឹកនាំបែបលក្ខណៈគ្រូសាទេมันមានការផ្លាស់ប្ដូរច្រើនទេបាទអញ្ចឹងរហូតដល់ពេលដែលខ្ញុំមានបទពិសោធន៍ខ្ញុំមានការខិតខំប្រឹងប្រែងតស៊ូដោះស្រាយហើយនឹងការសិក្សារៀនសូត្របន្ថែមទៅលើវគ្គខ្លីៗការចែករំលែកនូវបទពិសោធន៍ពីរៀនច្បងផ្សេងៗដែលគាត់ជាអ្នកជំនាញគាត់ទទួលបានជោគជ័យយើងធ្វើឲ្យក្រុមហ៊ុនខ្ញុំមានការផ្លាស់ប្ដូរប្រែរូបរាងពីក្រុមហ៊ុន1មកក្រុមហ៊ុន2បាទអញ្ចឹងបង្កើតនៅក្រុមហ៊ុនទី2របស់ខ្ញុំ IPA នេះគឺយើង full បានន័យថាយើងផ្លាស់ប្ដូរហើយគឺយើងផ្លាស់ប្ដូរពីលក្ខណៈគ្រួសារមកជាលក្ខណៈ standard មួយដែលយើងត្រូវបានកំណត់ជាក់លាក់ដោយមានផែនការនិងមានយុទ្ធសាស្ត្រត្រឹមត្រូវបាទរហូតដល់យើងមានអ្នកជំនាញហើយគេហៅថា coaching ចាំផ្ដល់ជា advisor នៅក្នុងក្រុមហ៊ុនយើងថាតើយើងគួរវិវត្តនឹងការផ្លាស់ប្ដូរវិមិច្ឆ័យដើម្បីឲ្យបានចំណែកទីផ្សារច្រើនមានការរីកចម្រើនសក្តាននេះបាទបើស្ដាប់អំពីការគ្រប់គ្រងលើប្រព័ន្ធសន្តិសុខឬក៏យើងហៅថាបងបងហាងសន្តិសុខហ្នឹងណាបើស្ដាប់មើលទៅហាក់បីដូចជាចេះពីប៉ាមកច្រើនដោយសារតែប៉ាក៏ធ្វើផ្នែកនឹងស្រាប់ប៉ុន្តែតើតទៅនឹងការរៀនសូត្រវិញបងរៀនផ្នែកអីដែរបាទបើនិយាយពីរៀនសូត្រយើងខ្ញុំបានបញ្ចប់ថ្នាក់បរិញ្ញាបត្រ2ទី1គឺបរិញ្ញាបត្រកសិកម្មបាទផ្នែកវិទ្យាសាស្ត្រកសិកម្មបាទនៅក្នុងឆ្នាំ2001ដល់2005បាទនៅពេលឆ្នាំ2010ខ្ញុំត្រូវបានបញ្ចប់ថ្នាក់បរិញ្ញាបត្រមួយផ្សេងទៀតគឺបរិញ្ញាបត្រខាងផ្នែករំចិត្តសាស្ត្រយោធានៅសាកលវិទ្យាល័យការពារជាតិយើងអូនិយាយទៅត្រូវជាមួយនឹងអាជីវកម្មដែរហ្នឹងណាបាទត្រូវនឹងអាជីវកម្មដែរហើយក៏មានគូផ្សំនឹងបទពិសោធន៍ក៏កត្តាអាប់ដេតទៅលើពីបញ្ហាទៅតាម standard នៃការងារលក្ខណៈ business មួយចំនួនទីគឺយើងអាចធ្វើឲ្យមានការរីកចម្រើនបច្ចុប្បន្នយើងមើលឃើញថាក្រុមបណ្ដាក្រុមហ៊ុនឬក៏សហគ្រាសតូចធំនានាអាចរីកចម្រើនទៅមុខដោយជោគជ័យនិងឈរជើងនៅក្នុងចំណែកទីផ្សារប្រកួតប្រជែងបានលុះត្រាតែមានបុគ្គលិកដែលមានសមត្ថភាពនិងជំនាញច្បាស់លាស់ហើយលើពីនេះទៀតគឺមួយផ្នែកបុគ្គលិកមានទំនួលខុសត្រូវចំពោះការងារខ្លួននិងមួយផ្នែកសំខាន់ទៀតគឺការទទួលខុសត្រូវចំពោះការផ្ដល់សេវាកម្មរបស់ខ្លួនឲ្យទៅអតិថិជនខ្ញុំតែងតែឆ្ងល់មួយណាបងប្អូនខ្ញុំឃើញជាពិសេសដូចប្អូនខ្ញុំគាត់រៀននៅសាលាឯកជននេះអញ្ចឹងធម្មតាមានសន្តិសុខរបស់សាលាហ្នឹងគាត់ជូនផ្លូវផងគាត់ការពារសន្តិសុខផងមើលកូនសិស្សផងអីផងអញ្ចឹងណាប៉ុន្តែខ្ញុំតែងតែគិតថាតើពួកគាត់បដោះត្រូវបានគេបដោះបដាល់មិនខ្មិចឬក៏ធម្មតាតែយើងស្លៀកឯកសណ្ឋានទៅវាមើលទៅដូចសន្តិសុខហ្នឹងណាប៉ុន្តែខ្ញុំចង់ដឹងថាតើនៅពេលដែលយើងឧទាហរណ៍ថាឥឡូវខ្ញុំចាប់អារម្មណ៍ចង់បានសន្តិសុខមួយទៅមើលនៅផ្ទះខ្ញុំឧទាហរណ៍ណាបងឬក៏កន្លែងធ្វើការខ្ញុំខ្ញុំធ្វើមិនຕົកចិត្តបានថាខាងបងអ្នកយាមដែលគាត់មកយាមហ្នឹងគាត់ពិតជាមានស្អីខ្លះគាត់ចេះអីខ្លះគាត់អាចមើលការពារអីបានខ្លះតើមានប្រព័ន្ធសុវត្ថិភាពអីខ្លះបងអាចជួយបញ្ជាក់អំពីការរើសនេះបុគ្គលិករបស់បងណាថាពួកគាត់មានជំនាញយ៉ាងម៉េចឬក៏បដោះបដាលយ៉ាងម៉េចដែរតាមពិតទៅការងាររបស់សន្តិសុខគឺជាជំនាញមួយដែលពិបាកបាទហើយយើងមានគ្រប់ប្រភេទនៃអតិថិជនទាំងអស់ដែលយើងផ្ដោតសំខាន់ទៅលើអំពីតម្រូវការនិងការងារដែលចាំបាច់របស់គាត់នៅតាមបណ្ដាកន្លែងធ្វើការអញ្ចឹងជាគោលការណ៍ជាទូទៅនៅក្នុងទស្សនវិជ្ជារួមបាទខ្ញុំនិយាយជារួមនៅក្នុងដំណាក់កាលនៃក្រុមហ៊ុនរបស់ខ្ញុំបាទដោយបងបានមានប្រសាសន៍អញ្ចឹងសន្តិសុខយើងត្រូវបានជ្រើសរើសឲ្យបានម៉ត់ចត់មានអ្នកធានាត្រឹមត្រូវមានប្រវត្តិមានឯកសារត្រឹមត្រូវច្បាស់លាស់ថាគាត់ពិតជាមានប្រភពមកពីខាងណាពីខេត្តណាអ្នកណាជាអ្នកធានារបស់គាត់គឺយើងមានការធានាទៅលើគាត់បាទដោយសង្កត់គូផ្សំមិនចេះថានិយាយទេគឺយើងគូផ្សំទៅលើអំពីលក្ខណៈឯកសារត្រឹមត្រូវទីដែលយើងតម្កល់នឹងការធានាបាទហើយបន្ទាប់មកយើងក៏បានគាត់ហើយយើងត្រូវធ្វើឲ្យគាត់ដឹងអំពីគោលការណ៍បច្ចេកទេសរបស់សន្តិសុខ
ជាគោរមជាគោរមហើយអំពីលក្ខខណ្ឌការងារមួយចំនួនចេះចេះគាត់ត្រូវធ្វើការងារផ្សេងផ្សេងដែលគាត់ត្រូវយល់ជាលក្ខណៈទូទៅហើយបន្ទាប់មកយើងគាត់យល់ហើយយើងមានកុងត្រាជាមួយគាត់បាទយើងមានកុងត្រាជាមួយគាត់ហើយនៅពេលដែលយើងមានអតិថិជនដែលយើងបានបាទខ្ញុំសូមទោសផងដែរគឺយើងមានការវឹកហាត់ដែរបាទនៅក្នុងនោះគឺយើងមានការវឹកហាត់ដែរបន្ទាប់យើងមានការវឹកហាត់ទៅតាមរយៈពេលជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះគឺយើងអាចវឹកហាត់បានច្រើនទេគឺរយៈពេលមួយអាទិត្យឬក៏កន្លះខែព្រោះដោយសារតែមានតម្រូវការទីផ្សារខ្ពស់ណាស់យើងអាចទុកគាត់បានយូរទេបាទអញ្ចឹងនៅពេលដែលគាត់ចេះហើយយើងមានអតិថិជនយើងហ៊ានធានាខុសត្រូវជូនអតិថិជន 100% ទី1ពីខ្លួនគាត់ពីសន្តិសុខបាទទី2គឺអតិថិជនគឺយើងការពារធានារបស់គាត់ 100% ទៅលើអំពីការបាត់បង់ឬអីផ្សេងផ្សេងបាទហើយបាទអតិថិជនរបស់អតិថិជនហ្នឹងគាត់យកសន្តិសុខខ្ញុំទៅហើយគាត់គាត់ថាមិនពេញចិត្តមិនសប្បាយចិត្តទៅលើអំពីសេវាកម្មឬអ្វីដែលគាត់បានធ្វើនោះគឺយើងអាចផ្លាស់ប្ដូរជូនគាត់បានវិញភ្លាមៗខ្ញុំឆ្ងល់មួយបងនៅពេលដែលបងនិយាយថាធានា 100% ហ្នឹងបានន័យថាបើឧទាហរណ៍ថាលើខ្ញុំមានសន្តិសុខពីខាងបងទៅម្នាក់ប៉ុន្តែខ្ញុំបាត់ទូទួអាហ្នឹងបានន័យថាបងឯងសងទូទួវិញឬក៏មិនអូខេយើងបដោតទៅលើពីលក្ខខណ្ឌ2លក្ខខណ្ឌទី1កាលណានៅពេលដែលផ្ទះហ្នឹងអត់មានអីអត់ចង់និយាយថាមានរបស់ហើយអត់ដឹងថាមានអីខ្លះទេបងក៏អត់បានប្រាប់ខ្ញុំ detail ដែរអាហ្នឹងយើងនិយាយពីផ្ទះអញ្ចឹងស្រាប់តែពេលអត់មានចៅគោះទ្វារគោះអួយគួយទេអត់មានស្នាក់ស្នាសុខសុខថាបាត់អាហ្នឹងអត់អាចទៅរួចបានទេបាទក៏ប៉ុន្តែយើងចូលរួមចំណែកពិភាក្សានិងស្រាវជ្រាវឲ្យគាត់និងវេកមុខសញ្ញាឲ្យគាត់ប៉ុន្តែការងារទាំងនេះគឺយើងធ្វើជាមួយនឹងអ្នកជំនាញគឺអាជ្ញាធរមូលដ្ឋានយើងអត់អាចផុតទេបាទក៏ប៉ុន្តែនៅពេលផ្ទះគាត់ហ្នឹងសិតតែមានគោះទ្វារគោះអួយបង្ហាញផកតាំងថាវាស្នាក់ស្នាមណាបាទយើងត្រូវតែទទួលខុសត្រូវជូនគាត់ដូចបងថាបាត់ទទួលគឺសងទូរទស្សន៍ចា៎ប៉ិនពាក្យថាសន្តិសុខហ្នឹងគឺត្រូវតែពីចោលបងផ្ដោតលើអីខ្លះទៀតបងយើងទ្រព្យសម្បត្តិបាទយើងការពារទ្រព្យសម្បត្តិសុខភាពទូទៅដូចបងបានមានប្រសាសន៍អញ្ចឹងគឺយើងរួមសំទៅតាមតម្រូវការទេជនមហាសាលសរុប $500,000ជាមួយសុភមង្គលដ៏អស្ចារ្យពី Bali Black ក្រុមហ៊ុនសន្តិសុខ IPS បានឈរជើងរហូតមកដល់សប្តាហ៍ថ្ងៃមានរយៈពេល8ឆ្នាំមកហើយភាពជោគជ័យនឹងការផ្ដល់ទំនុកចិត្តរបស់អតិថិជនមកលើសេវាកម្មសន្តិសុខរបស់ក្រុមហ៊ុនមួយនេះក៏មានការតែច្រើនឡើងដែរពាក់ព័ន្ធនឹងការធ្វើអាជីវកម្មមានជោគជ័យនិងមានទំនុកចិត្តពីអតិថិជនលោកអឹមផុនសារិនបានឆ្លើយតបនឹងសំណួររបស់កម្មវិធីយើងយ៉ាងដូចនេះថាខ្ញុំចង់សួរបន្តិចដោយសារតែរឿងសន្តិសុខហ្នឹងវាតាក់ទងមួយនឹងរឿងកាមេរ៉ារឿងអីដែរចឹងខ្ញុំចង់ដឹងថាបងឯងផ្ដោតសំខាន់តែអ្នកយាមទេឬក៏មានប្រភេទឧបករណ៍បំពាក់អីដែរទេបាទតាមពិតគឺខ្ញុំអត់មានទេប៉ុន្តែអនាគតខ្ញុំនឹងធ្វើរឿងកាមេរ៉ានេះព្រោះយើងត្រូវធ្វើការសិក្សាហើយនឹងត្រូវការពង្រីកឲ្យកាន់តែធំចំណុចសំខាន់គឺខ្ញុំធ្វើតែពីរហ្នឹងសិនទេព្រោះកាលណានៅពេលដែលខ្ញុំពង្រីកទៅដល់កាមេរ៉ាដែលជាទិសដៅរបស់ខាងខ្ញុំជាផែនការរបស់ខាងខ្ញុំនឹងត្រូវធ្វើគឺយើងនឹងធ្វើក៏ប៉ុន្តែមុននឹងពង្រីកទៅដល់កាមេរ៉ាគឺយើងត្រូវការអ្នកវិនិយោគបន្ថែមនៅក្នុងក្រុមរបស់ខ្ញុំបាទឥឡូវនេះខ្ញុំអត់ទាន់ធ្វើទេដោយសារតែខ្ញុំអត់ទាន់សម្រេចចិត្តរកអ្នកវិនិយោគទុនដាក់ចូលបន្ថែមឯងព្រោះអាហ្នឹងយើងត្រូវការបើធ្វើគឺធ្វើឲ្យធំនៅក្នុងការគូបច្ចេកទៅតាមស្ថានភាពទីផ្សារបច្ចុប្បន្នចា៎ខ្ញុំសូមរៀងឆ្ងល់ទៅលើបញ្ហាការទូខុសត្រូវបន្តិចប៉ុន្មានដល់សំណួរហ្នឹងចង់ដឹងថាបងមានសន្តិសុខប្រមាណអ្នកដែរសប្តាហ៍ថ្ងៃនេះសប្តាហ៍ថ្ងៃនេះខ្ញុំមានប្រមាណជាង450អ្នកហើយបាទហើយបើយើងនិយាយដូចខ្ញុំបាននិយាយគឺបដោតទៅលើភ្នំពេញហើយស៊ីមរៀបដូចក្រុងប្រសិទ្ធនោះបាទភ្នំពេញខ្ញុំភ្ញាក់ផ្អើលដោយសារតែមិនមែនដោយសារតែចំនួនច្រើនទេខ្ញុំគិតថាបើសិនជាខ្ញុំមនុស្សម្នាក់ដែលត្រូវទទួលខុសត្រូវចំពោះសកម្មភាពមនុស្ស400នាក់ហើយតែបើខ្ញុំប្រើពាក្យទូខុសត្រូវបើឧទាហរណ៍ថាខ្ញុំជួលពីខាងបងទៅរឿងពូណាបងណាធ្វើបាត់បងខូចខាតទៅខ្ញុំដឹងឯងបានមកទាពីបងឯងហើយមនុស្សដល់400នាក់នៅកន្លែងខុសៗគ្នាអឺម
ហើយសឹកគាត់ចេញទៅហ្នឹងគាត់មានទនីមានអីប៉ុន្តែស្មាតទៅណាយើងគិតចេះចាំមានបញ្ហាអីក៏យើងមិនដឹងទៅរឹបអស់ស្អីពីគាត់មកសោះអញ្ចឹងខ្ញុំចង់ដឹងជាលក្ខណៈនៃការទទួលខុសត្រូវវិញណាតើបងមានអារម្មណ៍ថាមានសម្ពាធឬក៏មានបញ្ហាប្រឈមឬក៏យល់ថាវាធ្ងន់ធ្ងរពេកទេដែលយើងទទួលខុសត្រូវចំពោះរឿងដែលមនុស្ស400អ្នកផ្សេងទៀតដែលមិនមែនជាយើងដែលគាត់អាចធ្វើតែគេនឹងមករយើងបើមានបញ្ហាអីនេះគឺជា head poll ដែលធំបំផុតរបស់ក្រុមហ៊ុនធនសុខទីមទីឲ្យម្ចាស់ក្រុមហ៊ុនធនសុខទាំងអស់ដែលគាត់មានបំណងឬគាត់បានធ្វើហើយក៏ដោយគាត់ប្រកាសជាមានការពូរិបារម្ភឬដូចជាមកជួនទូទៅគាត់ក៏មានការគិតគូរទៅលើពីបញ្ហាហ្នឹងដែរហើយក្រុមហ៊ុនមួយចំនួននៅក្នុងស្រុកខ្មែរភាគច្រើនគេទទួលត្រឹម 60% ឬក៏ 70% នៃសំណងទាំងឡាយដែលមានការបាត់បង់តែក្រុមហ៊ុនរបស់ខ្ញុំគឺ 100% ហេតុអីទី1គឺខ្ញុំមានការជឿជាក់ទៅលើក្រុមការងារច្បាស់លាស់ដោយមានការធានាអាងបាទដូចបងបានមានប្រសាសន៍អញ្ចឹងកាលណានៅពេលដែលមានបាត់បង់តើគាត់នឹងមានអីយើងយកអីពីគាត់មកវិញបើគាត់មានជីវភាពមានកម្រិតដែរនេះហើយដែលជាចំណុចមួយដែលយើងត្រូវមានភាពប៉ិនប្រសប់នៅក្នុងការចាត់ចែងតើយើងត្រូវធ្វើពីម៉េចអញ្ចឹងអានេះ detail ខាងណាយ៉ាងណានោះគឺខ្ញុំជាការងារផ្ទៃក្នុងខាងខ្ញុំដែលយើងត្រូវទទួលខុសត្រូវបាទសំខាន់គឺគាត់ត្រូវយល់អំពីទំហំនៃការងាររបស់គាត់គាត់ជាបុគ្គលិកគាត់ក៏មានសិទ្ធសម្រាប់គ្រប់គ្រាន់ណាថាតើគាត់ទំហំនៃការងារដែលយើងដាក់ទៅជូនគាត់ប៉ុណ្ណឹងតើគាត់អាចទទួលបានអត់បើមិនតែគាត់ទទួលមិនបានទេគាត់អាចលើកឡើងអ្វីដែលជាការព្រួយបារម្ភរបស់គាត់បាទព្រោះគាត់ការងារគាត់ជាបុគ្គលិកថ្នាក់ទាបមែនជាសន្តិសុខមែនក៏ប៉ុន្តែគាត់ក៏ត្រូវមានសិទ្ធិនៅក្នុងការសម្រេចនិងបដិសេធរាល់ក្រុមហ៊ុនរបស់ខ្ញុំដែលបានផ្ដល់ទៅឲ្យដែរមិនថែមប៉ុណ្ណឹងក្រៅអំពីខ្លួនគាត់ដូចបងជួយទៅតែម្នាក់ឯងមើលផ្ទះបងក៏ប៉ុន្តែមិនអាចសន្តិសុខម្នាក់នឹងទេដែលធ្វើការបងគឺយើងមានប្រធានតំបន់បាទប្រធានផ្នែកនិងប្រធានប្រតិបត្តិការនិងក្រុមការងារពីលើដតីច្រើនទៀតដែលយើងត្រូវជួយការងារគាត់បន្ថែមអញ្ចឹងគាត់ថាគាត់នៅប្រចាំការទេបងអញ្ចឹងស្រាប់ពេលគាត់មានបញ្ហាអីកើតឡើងដែលគាត់មានការព្រួយបារម្ភគឺគាត់អាចទំនាក់ទំនង call center របស់ខ្ញុំ24ម៉ោងហ្នឹងគាត់នឹងអាចទៅចុះជួយដល់ភ្លាមមិនន័យថាក្រុមអន្តរាគមន៍ហ្នឹងគឺចុះទៅជួយដល់ភ្លាមបាទដើម្បីជួយការងារគាត់បន្ថែមបាទជាការពិតហើយយើងមិនអាចដំណើរការអាជីវកម្មមួយតែម្នាក់ឯងបានទេគឺចាំបាច់ត្រូវការបុគ្គលិកនិងដៃគូអាជីវកម្មផ្សេងៗទៀតជាងនេះទៅទៀតគឺការកសាងបណ្ដាញទំនាក់ទំនងផ្សេងៗតាមរយៈការចូលរួមវេទិកាសិក្ខាសាលានិងកម្មវិធីផ្សេងៗដើម្បីទទួលបាននូវចំណេះដឹងបទពិសោធន៍ថ្មីៗនិងជួយកសាងទំនាក់ទំនងល្អជាមួយអ្នករកស៊ីផ្សេងទៀតផងដែរអរគុណស្ដាប់ទៅគួរឲ្យទុកចិត្តឥឡូវសូមសួរពីក្រៅរឿងក្រុមហ៊ុនបន្តិចដោយសារតែជាការចាប់អារម្មណ៍ឃើញនៅលើសេញអាវនេះក៏សម្បូរសមាជិកភាពនៅលើនេះក៏ខ្ញុំឃើញមានពានរង្វាន់ CYEA ណាខាងសហគ្រិនវ័យក្មេងកម្ពុជាឆ្នាំ2016បងណា Outstanding Entrepreneur ហើយក៏ចូលរួមសកម្មភាពច្រើនដែរខ្ញុំស្គាល់ BNI JCI ឬក៏ពានរង្វាន់នឹងយ៉ាងច្រើនគួរសមដែរប៉ុន្តែខ្ញុំធ្លាប់ចាប់អារម្មណ៍ថាភាគច្រើនច្រើនតែពួកគាត់ដែលជាយុវវ័យឬក៏ជាសហគ្រិនហើយគាត់បើកក្រុមហ៊ុនថ្មីថ្មោងគាត់ទៅចូល BNI ឬ JCI អញ្ចឹងទៅដើម្បីបានបណ្ដាញដើម្បីបានការគ្រប់គ្រងរៀនបទពិសោធន៍ណាតែដល់ឡែកបងសរិទ្ធមិនមែនថ្មីថ្មោងទេ8ឆ្នាំហើយជោគជ័យមែនតើប៉ុន្តែនៅតែមានការចូលសមាជិកនិងសមាគមឬក៏ស្ថាប័នផ្សេងផ្សេងទៀតជួយបញ្ជាក់បន្តិចបានទេថាវាមានសារៈសំខាន់អីសម្រាប់បងខ្លួនឯងបាទពួកគាត់ទាំងអស់គ្នាគឺជាគ្រូរបស់ខ្ញុំអ្វីដែលខ្ញុំបានមកដូចខ្ញុំសូមសារភាពថាខ្ញុំគ្មានជំនាញទៅលើការរកស៊ីការគ្រប់គ្រងពាណិជ្ជកម្មទេក៏ប៉ុន្តែអ្វីដែលខ្ញុំមានគឺការបង្កើតបណ្ដាញទំនាក់ទំនងអ្វីដែលយើងអាចចាត់ទុកថាជា idol ជាអ្នកដែលគាត់ទទួលជោគជ័យលើអាជីវកម្មគឺខិតទៅចិត្តឲ្យគាត់អញ្ចឹងគឺមានតែតាមរយៈបណ្ដាញ network ទាំងអស់ហ្នឹងហើយបាទមានយើង BNI បាទ CYA បាទពានរង្វាន់សហគ្រិនវ័យក្មេងបាទ CIC JCI ជាដើមពួកគាត់គឺមានទាំងគ្រប់បាទគ្រប់ប្រភេទគាត់ជាអ្នកគេថាអ្នកជោគជ័យទៅលើខាងផ្នែកអាជីវកម្មហើយដូចបងបានផ្សាយអ្នកខ្លះគាត់ startup យូរហើយអញ្ចឹងទៅលើអាជីវកម្មគាត់អ្នកខ្លះគាត់ទើបតែបង្កើតអីអញ្ចឹងបាទអញ្ចឹងគាត់នៅក្នុងបណ្ដុំហ្នឹងអញ្ចឹងការបង្កើត network ទៅបណ្ដល់ពួកគាត់គឺគាត់អាចចែករំលែកបានណាបាទខិតទៅចិត្តគាត់គឺគាត់អត់ដាច់ចិត្តកំណាញ់ទេបាទអ្វីដែលជាចំណងរបស់យើងអ្វីដែលជាបញ្ហារបស់យើងសួរគាត់គាត់ជា
អ្នកដែលចែករំលែកហើយខ្ញុំជាក់ស្ដែងគឺខ្ញុំបានធ្វើហើយហើយបានជួបហើយគឺគាត់តែងតែផ្ដល់នៅការ feedback មកវិញល្អល្អហើយអ្វីដែលជាតម្រូវការរបស់យើងផងគឺយើងយកមកបាទសិក្សា apply បន្ថែមនៅក្នុងក្រុមមូលទាំងមូលសម្ដីគាត់អញ្ចឹងតើវាពិតប្រកបថាអាចជួយឲ្យក្រុមហ៊ុនយើងមានភាពល្អប្រសើរដែរឬអត់បាទនេះគឺជាចំណុចសំខាន់នៃការដែលខ្ញុំចូលជាសមាគមផ្សេងផ្សេងបាទហើយក៏គេហៅថាមានឈ្មោះណាបងមានឈ្មោះល្បីតិចដែរតាមរយៈពួកគាត់ជួយផ្សព្វផ្សាយឲ្យបាទហើយគាត់ក៏ជាចំណែកមួយនៃទីផ្សាររបស់ខ្ញុំដែរក្រៅអំពីការដែលយើងស្គាល់គ្នាគេថា no lie trust ហ្នឹងគឺ full មកតែម្ដងបាទអញ្ចឹងគាត់ស្គាល់យើងហើយគាត់ណែនាំហើយយើងសុំគាត់ហើយគាត់ប្រើសេវាកម្មយើងទៀតបាទអញ្ចឹងគឺយើងមិនបាច់ទៅណាឆ្ងាយទេគឺពួកគាត់នឹងឯងបាទហើយអញ្ចឹងបានន័យថាការកសាងបណ្ដាញ network ទៅដល់ពួកគាត់គាត់ជួយប្រើប្រាស់សេវាកម្មហើយបង្កើនចំណេះហើយគឺយើងអាចដូចនិយាយបានមួយទៀតថាពួកគាត់គឺជាចំណែកមួយដែលអាចឲ្យក្រុមហ៊ុនខ្ញុំថាចិញ្ចឹមយើងនិយាយពាក្យថាចិញ្ចឹមឆ្នាំបាយយើងណាគាត់ជួយបាទគាត់ជួយទាំងអស់ហើយគាត់ប្រាប់វិញអូនបងណាខ្វះខាតនៃសេវាកម្មបែបនេះចឹងយើង response ជូនគាត់ឲ្យបានរហ័សបាទនេះគឺជាភាពទទួលខុសត្រូវរបស់ខ្ញុំបាទហើយយើងជួបគ្នារហូតគ្រប់កម្មវិធីបាទគ្រប់កន្លែងបាទជាមហិច្ឆតារបស់សហគ្រិនឬអ្នកជំនួញមិនឈប់ត្រឹមមានក្រុមហ៊ុនតែមួយឬក៏សេវាកម្មតែមួយមុខនោះទេពួកគេជាមនុស្សដែលមានឆន្ទៈមានផែនការច្បាស់លាស់មានទស្សនវិស័យវែងឆ្ងាយហើយតែងសម្លឹងមើលឃើញឱកាសនៅក្នុងការវិនិយោគបន្ថែមដើម្បីពង្រីកនិងបង្កើនឱកាសថ្មីនៅក្នុងការធ្វើអាជីវកម្មផ្សេងៗទៀតជាក់ស្ដែងដូចជាសហគ្រិនជោគជ័យវ័យ34ឆ្នាំរូបនេះក៏កំពុងតែមានផែនការនៅក្នុងដៃដើម្បីបំពេញបន្ថែមចំពោះសេវាសន្តិសុខបច្ចុប្បន្នរបស់ខ្លួននិងឱកាសបង្កើតអាជីវកម្មថ្មីបន្ថែមទៀតផងដែរអរគុណសំណួរមួយចុងក្រោយតើតើតំណឹងរឿងអនាគតទៅមុខបន្តិចទៀតមិនថាជាលក្ខណៈក្រុមហ៊ុនឬក៏បងខ្លួនឯងជាឯកជនណាមានបានគិតថាតើនឹងចង់ពង្រីកអ្វីបន្ថែមទៀតសម្រាប់ក្រុមហ៊ុន IPS ហើយសម្រាប់ផ្ទាល់ខ្លួនមានបានគិតថាចង់បង្កើតអាជីវកម្មអីផ្សេងទៀតឬក៏ក្រុមហ៊ុនអីផ្សេងទៀតដែរអត់បាទតាមពិតខ្ញុំមិនខ្វះទេនៅកំណត់ក្នុងការធ្វើអាជីវកម្មហើយខ្ញុំក៏បានកំពុងតែសិក្សាហើយការសិក្សារបស់ខ្ញុំក៏ផ្ដោតទៅលើអំពីលក្ខណៈនោះវារយៈពេលគូសំហើយមកដែរអញ្ចឹងអ្វីដែលខ្ញុំចង់បានជាងគេបើនិយាយពីក្រុមហ៊ុនគឺខ្ញុំចង់ឲ្យក្រុមហ៊ុនរបស់ខ្ញុំមិនចង់ឲ្យទេគឺត្រូវតែគេហៅថាចូលទីផ្សារពីហ៊ុន IPO បាទអញ្ចឹងកាលណានៅពេលដែលយើងបង្កើតឈានដំណាក់កាលនោះយើងត្រូវការពេលវេលាហើយយើងត្រូវការអ្នក investor បន្ថែមដើម្បីវិនិយោគនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំបាទចឹងការនិយាយនយោបាយបន្ថែមទៅលើក្រុមហ៊ុនរបស់ខ្ញុំក៏យើងផ្ដោតទៅលើអំពីការពង្រីកនៃក្រុមហ៊ុនបន្ថែមឬក៏សេវាកម្មយើងបន្ថែមបាទឧទាហរណ៍ដូចជារឿងខ្ញុំនិយាយខាងដើមគឺរឿងខាងបង្កើតនៅផ្នែក CCTV camera អញ្ចឹង CCTV camera ក្រុមហ៊ុនស្រុកខ្មែរយើងមានច្រើនណាស់តើខ្ញុំបង្កើតនោះតើខ្ញុំបង្កើតរបៀបម៉េចអានោះគឺជាការងារលំអិតគឺគម្រោងរបស់ខ្ញុំមួយទៀតគឺខ្ញុំត្រូវតែបង្កើតឲ្យមានលក្ខណៈខុសប្លែកពីគេដើម្បីទាក់ទាញទីផ្សារនិងឲ្យត្រូវនឹងស្ថានភាពទីផ្សារហើយមួយទៀតគឺខ្ញុំគេថាបង្កើតនៅសេវាកម្មមួយបន្ថែមទៀតគឺផ្នែកអនាម័យដែរបាទគឺក្រុមហ៊ុនអនាម័យក៏វាគប់សំនៅក្នុងនឹងដែរបាទហើយក៏ជាចំណែកមួយទៀតដែរគឺការពង្រីកនៅសេវាកម្មដែលខ្ញុំមានស្រាប់ហ្នឹងគឺខាងផ្នែកសេវាកម្មសន្តិសុខឲ្យកាន់តែធំជាងមុនហើយមួយទៀតគឺការពង្រីកនៅសេវាកម្មខាងផ្នែកគេថា packing នឹង packing ហ្នឹងណាមកការចំណត់រថយន្តឡានហ្នឹងឲ្យកាន់ធំឲ្យកាន់តែធំមានទំនុកចិត្តខ្ពស់ទៅលើសេវាកម្មនិងបុគ្គលិកសន្តិសុខរបស់ខ្លួនក្រុមហ៊ុន IPS Security Service បានហ៊ាននៅក្នុងការធានាជូនតារាអតិថិជននៃការសងត្រឡប់រហូតដល់ 100% ប្រសិនបើមានករណីឬក៏ហានិភ័យណាមួយកើតឡើង
អ្វីដែលនាងខ្ញុំកាន់តែចាប់អារម្មណ៍ពីលោកអគ្គនាយកក្រុមហ៊ុនវ័យក្មេងរូបនេះគឺការចូលរួមសកម្មភាពសង្គមផ្សេងៗបើទោះបីជាក្រុមហ៊ុនមួយនេះបានចូលជើងនៅលើទីផ្សាររហូតដល់8ឆ្នាំពោពេញទៅដោយបទពិសោធន៍ប៉ុន្តែដូចជាថាការរៀនសូត្រគឺមិនចេះចប់នោះទេមិនថាយើងធំលូតលាស់ឬក៏រីកចម្រើនប៉ុណ្ណានោះទេនេះគឺជាឧទាហរណ៍មួយល្អមែនទែនសម្រាប់យុវវ័យយើងនៅក្នុងការរៀនសូត្រជាប់ជានិច្ចមិនថានៅក្នុងសាលាឬក៏តាមរយៈមនុស្សដែលមានបទពិសោធន៍នៅជុំវិញខ្លួនចាសទស្សនិកជនជាទីមេត្រី#ជោគជ័យគណៈពេលនេះបន្តទីបញ្ចប់អរគុណលោកអ្នកដែលបានតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់នេះខ្ញុំណាណាសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅសប្តាហ៍ក្រោយឧបត្ថម្ភដោយប្រាក់មហាសាលសរុប500,000 ដុល្លារជាមួយសុភមង្គលដ៏អស្ចារ្យពី Bali Black